ហ្នឹងហើយបងប្អូនបើសិនជាបងប្អូនមើល live ហ្នឹងឬក៏បងប្អូនមើល record ឃើញការ live នេះបងប្អូនអាចចង់ជួបថ្នាក់ដឹកនាំផ្ទាល់ចាក្រុមការងារផ្ទាល់នៅកាលីហ្វ័រញ៉ាអញ្ចឹងអាទិត្យក្រោយដូចជាថ្ងៃសុក្រអីគឺពួកគាត់រៀបចំចុះទៅខាងកាលីហ្វ័រញ៉ាហើយបងប្អូនណាចាដូចត្រូវជាថ្ងៃ3ហ្មងណាចាថ្ងៃសុក្រថ្ងៃ3អាទិត្យក្រោយចាអញ្ចឹងបងប្អូនដែលនៅរដ្ឋកាលីហ្វ័រញ៉ានៅម្ដុំខាង Long Beach អីចឹងណាបងប្អូនចាបងប្អូនឃើញ live នេះហើយបងប្អូនចង់ណាត់ជួបថ្នាក់ដឹកនាំណាត់ជួបក្រុមការងារបងប្អូន chat ចូល page ឬក៏ call មកលេខទូរស័ព្ទក្រុមហ៊ុនមកចាហើយលេខទូរស័ព្ទក្រុមហ៊ុនខ្ញុំប្រកាសតិចណាអាច call លេខខ្ញុំក៏បានលេខក្រុមហ៊ុនក៏បាន គឺយើងមានពីរខ្សែ404ចា404 835 1311ហើយលេខមួយទៀត404 594 8770បងប្អូនអញ្ចឹងបងប្អូនតាក់ទងមក page ឬក៏លេខទូរស័ព្ទដើម្បីណាត់ជួបអឺថ្នាក់ដឹកនាំឬក៏ក្រុមការងារដែលទៅកាលីហ្វ័រញ៉ាពីព្រោះឥឡូវយើងនៅបើក schedule ដដែលទេអត់ទាន់មានដូចថាថាធ្វើសិក្ខាសាលានៅចំកន្លែងណាមួយទេព្រោះយើងត្រូវចាំមើលបងប្អូនតាក់ទងមកយើងសិនចំនួនមនុស្សប្រហែលអ្នកចាដើម្បីយើងអាចណាត់កន្លែងណាមួយជួបបងប្អូនចាចាពេលខ្លះអាចបងប្អូនចង់ជួបថ្ងៃខុសគ្នាអីចឹងក៏បានដែរចាបងប្អូនតាក់ទងមកសិនព្រោះគាត់ចុះទៅប្រហែលថ្ងៃដែរបងនៅកាលីហ្វ័រញ៉ាបង មួយអាទិត្យដែរមួយសប្តាហ៍ មួយសប្តាហ៍ដែរអូ បាទអញ្ចឹងចោះទៅទាំងក្រុមអញ្ចឹងមានន័យថាបើសិនចំថ្ងៃទៅមួយពេលវេលាទៅមួយក៏យើងអាចចែក ឆ្លៀតចាឆ្លៀតបាន បាទឆ្លៀតជួបបាន ចាឬថា ចឹង open ណាបងប្អូនបាទហើយទៅ consultation អត់មាន charge server អីទេបាទ ចា និយាយមកសេរីចង់ជួបគ្នានៅកន្លែងហាក់ហៀងជួបគ្នានៅមាត់ឆ្នេរសមុទ្រ ចា ស្អីក៏បានដែរបាទនិយាយចំទៅយើងសេរីថ្ងៃបានដើម្បីចែករំលែកដើម្បីសន្និសនាមួយបងប្អូននៅ Long Beach នៅកាលីបាទ ចា អញ្ចឹងមានអីបន្ថែមទៀតនេះជាអឺប្រិយបផ្សារដែលលេខបានគេបានតែបានមក អញ្ចឹងគ្រាន់បញ្ជាក់ឡើងវិញអឺអាទិត្យក្រោយថ្ងៃទី3ខែ4ថ្ងៃទី3ត្រូវនឹងថ្ងៃសុក្រចាគឺគាត់រៀបចំចុះទៅកាលីហ្វ័រញ៉ាហើយអញ្ចឹងពីថ្ងៃនិយាយរួមទៅបងប្អូនតាក់ទងមកខាងយើងគឺគាត់អាចនៅកាលីហ្វ័រញ៉ាចន្លោះមួយអាទិត្យអីដែរអញ្ចឹងចាំមើលបងប្អូនតាក់ទងមកអញ្ចឹងបងប្អូនអាចណាត់ថាថ្ងៃនេះសៅរ៍អាទិត្យអីតនេអញ្ចឹងណាអត់តនេថ្ងៃច័ន្ទទេអញ្ចឹងយើងជជែកគ្នាទៀតថាថាម៉ោងណាដែលអាចជួបបងប្អូនបានមិនថាបងប្អូនមានសំណួរពី EB3 ឬក៏ family ធានាប្តីប្រពន្ធគូដណ្ដឹងអីចឹងបងប្អូនអាចសាកសួរព័ត៌មានបានដូចគ្នាដោយអត់គិតសេវាអត់គិតថ្លៃសេវាមេធាវីអីទេចាដូចថាសាកសួរព័ត៌មាន បាទ ចា ត្រឹមត្រូវអញ្ចឹងបើសិនតែបងប្អូនអត់មានសំណួរថែមទៀតទេអញ្ចឹងខ្ញុំនិងកញ្ញាវិគីសូមបិទកម្មវិធី live នេះអឺហើយទៅបន្ទាប់មកនឹងកញ្ញាវិគីនិងលោកគ្រូខៀមនឹង live តទៀតបាទថ្ងៃនេះថ្ងៃពិសេសកាត់សក់ដើម្បីចូលរួម live បែបគាត់ច្រឡំថាបងជាលោកគ្រូខៀមហ្នឹងកាត់ដូចគ្នា style ហ្នឹងថា regular ណាហើយចូលប្រជុំមានស្អីទៅរុញរស់យកបណ្ដោយហើយមើលទៅដូច style របស់គ្រូខៀមវិញហើយយ៉ាប់វិញគាត់ថា regular regular មានន័យថាទុកជើងសក់ទុកអីឈូសយកឈូសយកបណ្ដោយ ចា អឺមុខស្តៀងលោកគ្រូអឺ okay បងប្អូនអរគុណច្រើនបានចំណាយពេលទស្សនាបាទអ្នកកញ្ញាវិគីសូមជូនពរបងប្អូនយើងផង ចាអរគុណច្រើនបងប្អូនជូនពរទាំងអស់គ្នាសុខសប្បាយសុខភាពល្អសំខាន់គឺសុខភាពចាទៅណាមកណាសុខសុវត្ថិភាពចាអរគុណច្រើនបងប្អូន ហើយតើខ្ញុំក៏សូមជូនពរបងប្អូនឆ្នាំថ្មីនឹងរស់ស៊ីមានបានអឺដូចអ្នកអុកញ៉ាគិតមេងផ្ទះល្វែងច្រើនច្រើនដូចពេញហូតនិងឈឹងមកបាទ សាធុសាធុអរគុណច្រើនបងប្អូន។